បាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំបានជួបជាមួយនឹងទូរស័ព្ទដៃមួយគឺ OPPO A5S បាទដែលវាមានបញ្ហាទាក់ទងទៅជាមួយនឹងកាមេរ៉ាមុខរបស់វាបើកមកវាចេញពាក្យថា rear camera mistake បាទអញ្ចឹងវាថាវាមានកំហុសទៅលើកាមេរ៉ាមុខបាទទោះបីជាខ្ញុំបដូរកាមេរ៉ាថ្មីក៏ដោយបាទបដូរកាមេរ៉ាថ្មីយើងសម្អាតជើងកាមេរ៉ាសម្អាតអីហើយក៏នៅតែដដែលណាបាទអញ្ចឹងជាដំបូងឡើយគឺយើងអាចសាកល្បងចូលទៅក្នុង setting របស់វាណាបាទយើងទៅរកមើលពាក្យថា app management បាទហើយយើងរកមើលទៅកាមេរ៉ាបាទបើសិនជាអត់ឃើញទេយើងចុចកន្លែងនេះណា show the system processing នេះស្អីនេះ show system ហ្នឹងល្មិចនឹងចេះតែប្រឡាហ្នឹងអូខេតាតែណាទៀតបាទអញ្ចឹងគឺយើងចូលទៅក្នុង show system ហ្នឹងទៅយើងទៅរកមើលកាមេរ៉ារបស់យើងណាបាទកាមេរ៉ារបស់យើងហើយយើងធ្វើការចុចទៅលើ storage usage បាទហើយយើងធ្វើការ clear data clear cache វាចោលបាទបន្ទាប់មកគឺបងប្អូនចូលទៅតេស្តមើលកាមេរ៉ាមកទៀតណាតើវាអាចបើកចេញអត់ណាបើសិនជាអត់ចេញទេគឺបងប្អូនត្រូវថយបាទថយមកក្រោយមកបាទថយមកក្រោយសិនមកហើយយើងធ្វើការចូលទៅ software update បាទ software update របស់វាណាហើយយើង check មើលថាតើទូរស័ព្ទដៃរបស់យើងវាមាន software update ថ្មីឬក៏មានកំណែតម្រង់នៅ Android ថ្មីបានឡើងមកសម្រាប់ឲ្យយើង update ហើយនៅបាទដោយសារទូរស័ព្ទដៃនេះគឺខ្ញុំបាន update មិញរួចរាល់ហើយណាបាទគេថាវារួចរាល់ហើយណាបាទនេះបាទអញ្ចឹងគឺខ្ញុំបាន update រួចរាល់ហើយអញ្ចឹងខ្ញុំក៏បានទៅធ្វើការតេស្តមើលកាមេរ៉ារបស់ខ្ញុំឃើញថាវាដំណើរការធម្មតាវិញណាដំណើរការធម្មតាវិញមុននឹងខ្ញុំធ្វើការ update ហ្នឹងគឺវាអត់ដើរទេណាបើកមកចេញដូចរូបខ្ញុំបានថតឲ្យបងប្អូនមើលអញ្ចឹងពីមុនមកអញ្ចឹងណាបាទអញ្ចឹងពាក់ព័ន្ធជាមួយបញ្ហានេះគឺវាមិនមែនតាក់ទងទៅជាមួយនឹង hardware ទេបងប្អូនបាទអញ្ចឹងមុននឹងយើងធ្វើការ hardware យើងធ្វើទៅលើ software របស់វាសិនទៅបាទជៀសវាងកុំឲ្យខុសកន្លែង